ថតអីសាកទូរស័ព្ទជិញបត់ជិញមត់ទៅឡើងឡើងអត់ទេថតវីដេអូជិញបត់ទៅជិញមត់ទៅមានឡាយមានស្វាមកពីណាហ៎ចូលបងឡាយចូលទៅទេហ៎ចូលទៅញុំពីខ្ញុំទៅដែលឯងឡើយឡើយទៅពេលណាស់ដែលសบายអានឡើយម្ដងអស់ឥឡូវក្រោធំបាទលាក់ឡោប្រៅ 1,000 ហ្នឹងមកប៉ះថតអីហ្នឹងទៅមកលុយក្តៅព្រះពេលនឹកដល់សង្សារចាំងជ្រេងហើយណា